ក្រោយឆ្លោះគ្នាបែបផ្សេងជាមួយនឹងលោករីយ៉ាលោកសូនីសម្រាប់ចាត់បួសទាំងជប់ពេលមុននេះបន្តិចហើយការបួសនេះបានប្រាប់ថាគឺដោយសារតែចំពាក់បំណន់បាននៅក្នុងវត្តមួយនេះលោកបានលើកឡើងថាបើសិនជាលោកញ៉ែលោករីយ៉ាបានលោកនឹងមិនបួសនោះទេប៉ុន្តែបើញ៉ែមិនបានលោកនឹងកោសក់បួសមួយសប្តាហ៍ ពាក់ព័ន្ធជាមួយនឹងបញ្ហាការទម្លាយនៅពេលថ្មីថ្មីអំពីសំណាក់អ្នកនាងលោកប្រិយាបង្ហាញឲ្យដឹងអំពីគំនិតរបស់លោកដែនសូនីដែលលោកមានបំណងបញ្ញាលោកប្រិយាយកបានធ្វើជាគូបាភរិយាតែម្ដងប៉ុន្តែជាអកុសលដោយសារតែខ្លួនបើមានចរិតមិនសូវល្អក៏ត្រូវបានលោកប្រិយាមិនទទួលនោះទេជាពិសេសការរស់នៅដោយមិនមានភាពលឹងរឹងមាំការរស់នៅ គឺបានដោយសារតែស្រីដែលហៅថាបរិសុទ្ធដឹកមេគោពីមុខពាក់ព័ន្ធជាមួយនឹងការដឹកមេគោពីមុខនេះខ្ល้ายទៅជារឿងមួយដ៏គួរឲ្យសោកស្ដាយបំផុតបើនៅពេលដែលរឿងរ៉ាវទាំងអស់มันមានម្ចាស់ការសម្រាប់ខ្លួនឯងគឺសម្រាប់តែមនុស្សស្រីជាអ្នករៀបចំឲ្យសពគ្រប់បែបយ៉ាងទាំងអស់លោកសូនីត្រូវបានគេដឹងថាជាបរិសុទ្ធពោះម៉ៃបានឡែងប្រពន្ធក្រោយពេលដែលស្គាល់លោកប្រិយានៅពេលដែលស្គាល់លោកប្រិយារៀងស្និទ្ធស្នាល លោកក៏ចាប់ផ្ដើមមានបំណងឡើងប្រពន្ធតែម្ដងដំបូងឡើយត្រឹមតែជាបងធေါ်ប្អូនធေါ်តែប៉ុណ្ណោះយូរយូរទៅคล้ายទៅជាបងធေါ်ប្អូនអីគេនោះចឹងទៅពាក់ព័ន្ធជាមួយនឹងបញ្ហានេះត្រូវបានមហាជនជាច្រើនបើមានការសោកស្ដាយយ៉ាងខ្លាំងចំពោះលោកដែនសូនីដែលលោកហាក់បីដូចជាងប់ងល់នឹងស្រីធ្វើអ្វីៗក៏ដើម្បីតែស្រីទៅហើយ ពាក់ព័ន្ធជាមួយនឹងបញ្ហានេះយើងរំលឹកឡើងវិញបន្តិចផងដែរថាแฟนៗជាច្រើនប្រហែលជាបានជ្រាបខ្លះៗទៅហើយមើលទៅអំពីតំណែងតំណងរវាងលោកដែនសូនីនិងអ្នកលក់លេដល់លបីឈ្មោះលឹបរីយ៉ាណូអ្នកទាំងពីរតែងតែបង្ហាញភាពស្និទ្ធស្នាលនិងដើរលេងជាមួយនឹងគ្នាញឹកញាប់តាមកន្លែងផ្សេងៗតាមរមណីយដ្ឋានលបីៗនៅទូទាំងប្រទេសនិងយ៉ាងមានសេចក្តីសុខខ្លាំងបំផុត ដោយឡែកលោកដែនសូនីលោកបានចេញមុខបញ្ជាក់រឿងដែលបានប្រាប់ទៅក្រុមសារព័ត៌មានតារាញូកាលពីពេលថ្មីៗនេះថាខ្ញុំកំពុងតែមើលចិត្តគ្នាសិនបើគាត់ជាមនុស្សកែកបន្តិចតែបែរជាចិត្តល្អខ្ញុំនឹងជជែកជាមួយនឹងគាត់ឡើងវិញនៅចំណុចណាដែលខ្ញុំខ្វះខាតអើគាត់ជួយប្រាប់ខ្ញុំហើយចំណុចណាគាត់ខ្វះខាតខ្ញុំត្រូវប្រាប់គាត់វិញ ខ្ញុំស្គាល់គាត់តាំងតែពីគាត់មិនទាន់បើមានស្វាមីតាំងតែពីគាត់ឡាយបេងកូខ្ញុំតាំងតែសរសើរគាត់នឹងថាពូកែរកស៊ីមនុស្សស្រីដែលរឹងមាំពេលមានរឿងអ្វីកើតឡើងចំពោះគាត់គាត់នៅតែរឹងមាំគាត់នៅតែមិនទន់ជ្រាយស្រាប់តែនៅពេលថ្មីថ្មីលោករីយ៉ានិងលោកសូនីបានឆ្លោះប្រកែកគ្នាបែបផ្សេងនៅក្នុងការឡាយ ដល់ថ្នាក់ធ្វើឲ្យផ្អើលអូហ្វេសប៊ុកពេញបណ្ដាញទំនាក់ទំនងសង្គមពាក់ព័ន្ធជាមួយនឹងអ្នកនាងលោកប្រិយាបានចោទប្រកាន់លោកសូនីថាលោបលួចទៅដេកគៀកកាយបីបំបន្លែងជាមួយនឹងនារីវ័យក្មេងម្នាក់មិនចាំយូរឡើយមកដល់ថ្ងៃទី 2ខែមេសាឆ្នាំ2021ម្សិលមិញនេះលោកដែនសូនីក៏បានចេញមុខបកស្រាយច្បាស់ៗថា រូបគាត់មិនបានទៅដើរលេងឬម៉ួយបាក់ដេកជាមួយនឹងអ្នកណានោះទេហើយបើរូបគាត់មិនបានទៅដេកឬក៏មិនបានទៅពីអ្នកដូចលោកប្រិយាចោទប្រកាន់នោះដែរគឺគាត់នឹងបានទៅដើរលេងមានគ្នាច្រើនអ្នកនៅខេត្តកំពតថែមទាំងមានផុសតាងរូបថតបញ្ជាក់ច្បាស់ច្បាស់ថែមទៀតផងស្រាប់តែនៅក្នុងថ្ងៃទី 3 ខែមេសាឆ្នាំ2021នេះមហាជនមានការផ្ញើផ្អើលខ្លាំងក្រោយពេលឃើញលោកដែនសូនីសម្រេចចិត្តបួសទាំងកណ្ដាលរាត្រីគឺយប់ម៉ោង 7 បាននៅក្នុងថ្ងៃនឹងតែម្ដងដោយខ្លួនចិត្តក្តៅខឹងសម្បារឿងសាច់ខ្លាញ់មួយដុំដែលមិនបានហូបមិនបានចុកបានវែងអន្លាយនោះពាក់ព័ន្ធជាមួយនឹងបញ្ហានេះមិនទុកយូរទេនៅពេលបួសលោកបានពោលពាក្យមួយម៉ាត់នៅក្នុងការឡាយទៅកាន់វត្តថា នៅផ្ទះអត់មានក្តីសោកឥឡូវនេះកំពុងតែចេញឡានទៅហើយប្រហែលជាទៅបួសមួយរយៈបើសិនជាបួសយប់នឹងបានគឺបួសទាំងយប់តែម្ដងការពីមុនខ្ញុំធ្លាប់បួសបាត់ទាំងយប់ដែរឥឡូវប្រហែលជាបួសម៉ោង 7 យប់គឺមិនចាំបាច់ដល់ពេលវេលាថ្ងៃស្អែកនោះទេមួយវិញទៀតបើយើងទៅតាមសារព័ត៌មានតារាញូសបានបន្ថែមទៀតថាដែនសូនីសម្រេចចិត្តសាងភ្នួរព្រោះជាប់បំណន់ព្រះព្រោះកន្លងមកធ្លាប់សន្យានៅក្នុងមុខព្រះថា
Bà luông lôm lớp đi ra mình bán Nâng bà mình sang phân nụ Bà xung tốt bà luông lôm mình bán Nâng sang phân nụ mùi ạ tên Ní bà dông thật tam xong đây lớp đi ra Nếu không nụ phong này sẵn tài lục đàn xô ní Bà mình ôi khó bầm nông nụ tê lô có bàn tử sang phân nụ tay mà đong Hai bè bọn chú môi nâng ca sang phân nụ tên còn đa rìa trây ní Thu bà ôi mà hai chôn chỉ tràn miên ca phân nhập áo mệnh tên Đại vọt hiện tổ tuôn mà nụ tên rìa trây tiên Bất chí cú ôi bà sẵn nhập sẵn nhanh xâm rạp vọt mùi ní Hai bè bọn chú môi nâng rương ra lục đàn xô ní vinh Trơ bàn kể đằng thá Bùa prô sẵn này hà Bùa prô tài xây, prô tài xây khanh mùi đồng nì Bà đôi chân nó bò ra miên nì miên bằng năng Nàm bây giờ tôi bà nè bò ra miên thamay thamay bằng thêm tiết xôm sát cây nàng lại